Hello, my name is Dr. Esther Wilson. I'm an emergency specialist from the UK, and this is Mr. Yen Rady. He's a technical officer with URC, and he will be helping me today to deliver this lecture on initial burns management. បាទសួស្តីលោកគ្រូអ្នកគ្រូទាំងអស់គ្នាគាត់ឈ្មោះ Dr. Esther Wilson គាត់ជាវិជ្ជាបណ្ឌិតផ្នែកវិជ្ជាបណ្ឌិតឯកទេសផ្នែកសង្គ្រោះបន្ទាន់មកពីប្រទេសអង់គ្លេសហើយខ្ញុំបាទឈ្មោះ Rady នឹងជួយគាត់ក្នុងការបកប្រែបាទមេរៀននេះ So the objectives of this lecture are to introduce you all to the initial emergency management of burns, and we're going to cover the definition of burns, their assessment and treatment. បាទហើយគោលបំណងក្នុងមេរៀននេះគឺនឹងបង្ហាញជូនលោកគ្រូអ្នកគ្រូទាក់ទងនឹងការព្យាបាលសង្គ្រោះបន្ទាន់ទៅលើរបួសរលាកហើយនឹងនិយាយអំពីនិយមន័យការវាយតម្លៃនិងការព្យាបាលផងដែរ So a burn is an injury to the skin, and it can be caused by heat, friction, electricity, chemicals or radiation. បាទហើយរលាកហ្នឹងគឺជារបួសនៅលើជាលកាស្បែកដែលអាចបណ្ដាលមកពីកម្ដៅការកកិតចរន្តអគ្គិសនីសារធាតុគីមីនិងការសាយភាយជាតិវិទ្យុសកម្មផងដែរ What types of burns do you see in your hospital? បាទតើករណីរលាកអ្វីខ្លះដែលលោកគ្រូអ្នកគ្រូធ្លាប់ជួបនៅក្នុងមន្ទីរពេទ្យរបស់លោកគ្រូអ្នកគ្រូទាំងអស់គ្នា Any radiation burns? បាទតើលោកគ្រូអ្នកគ្រូធ្លាប់ជួបទាក់ទងនឹងការរលាកដោយសារកាំរស្មីទេ So what's common? What do you see in Cambodia? បាទតើការរលាកដែលជួបញឹកញាប់ជាងគេតើជាការរលាកប្រភេទអីដែរលោកគ្រូ Heat. Yeah, so I see lots of burns from hot water. Yeah. បាទគាត់ជួបករណីរលាកច្រើនទាក់ទងនឹងការរលាកដោយសារទឹកក្តៅ Any other burns that you see here? បាទតើមានករណីរលាកផ្សេងៗទៀតដែលលោកគ្រូធ្លាប់ជួបទេ Acid. Yes, so there are chemical burns here in Cambodia too, that's right. បាទទាក់ទងនឹងរលាកដោយសារសារធាតុគីមី Does anyone see electricity? បាទតើលោកគ្រូធ្លាប់ជួបទាក់ទងនឹងការរលាកដោយសារចរន្តអគ្គិសនីដែរទេបាទ Yes. Yeah, in Battambang we see a lot too with all the construction, yeah. បាទហើយនៅមន្ទីរពេទ្យខេត្តបាត់ដំបងក៏បានជួបញឹកញាប់ដែរទាក់ទងនឹងការរលាកដោយសារចរន្តអគ្គិសនី So in Cambodia, it's estimated that there are 20,000 burns a year, and of those, 2,000 patients die a year of burns. បាទតាមការប៉ាន់ស្មាននៅក្នុងប្រទេសកម្ពុជាយើងមានករណីរលាកប្រហែលជា20,000ករណីហើយក្នុងនោះដែរប្រហែលជា2,000ករណីស្លាប់ក្នុងមួយឆ្នាំបាទ And 2/3 of these will be in children under the age of 10 years old. បាទហើយ2/3នៃករណីនេះគឺភាគច្រើនកើតឡើងនៅលើក្មេងអាយុតិចជាង10ឆ្នាំ So this is a picture of normal skin, the anatomy of normal skin, and it's important to know this to understand why burns present the way they do clinically. បាទនេះគឺជាកាយវិភាគវិទ្យានៃស្បែកធម្មតាដើម្បីឲ្យលោកគ្រូអ្នកគ្រូបាទបានយល់អំពីកាយវិភាគវិទ្យានេះគឺងាយស្រួលក្នុងការប៉ាន់ប្រមាណទៅលើការរលាក So this is the epidermis. Yeah, it's the very top layer of skin. បាទហើយនេះគឺជាស្រទាប់ epidermis ដែលជាស្រទាប់លើបំផុតនៃស្បែក Then this is the dermis layer, and this is the layer that contains hair follicles, sweat glands, capillary beds and nerves. បាទហើយនេះគឺជាស្រទាប់ dermis ដែលក្នុងនោះគឺមានក្រពេញញើសទាក់ទងនឹងគល់រោមសរសៃប្រសាទ Is the subcutaneous tissue. បាទហើយនៅក្រោមស្បែកហ្នឹងគឺជាជាលិកាដែលច្រើននោះដែរ So a superficial burn only affects the very top layer of the epidermis. For example, sunburn. បាទ superficial burn គឺជារលាកកម្រិតទី1គឺភាគច្រើនគឺជាការរលាកនៅលើស្រទាប់ស្ដើងនៃស្បែកឧទាហរណ៍ដូចជាការរលាកដោយសារកម្ដៅថ្ងៃ This burns are not an emergency, so I'm not going to talk about it. បាទការរលាកនេះគឺមិនមែនជាករណីសង្គ្រោះបន្ទាន់ទេអញ្ចឹងគាត់នឹងមិននិយាយអំពីបាទការរលាកកម្រិតទី1នេះទេ So a superficial partial thickness burn is a burn that involves the epidermis and the very top of the dermis, and it's characterized by blistering and it's very painful. បាទហើយរលាកកម្រិតទី2តើតើនឹង superficial partial thickness burn ការរលាកនេះគឺតើតើនឹងរលាកនៅលើស្រទាប់ epidermis ទាំងស្រុងហើយ
ឈានចូលទៅដល់ស្រទាប់ឌៀមផ្នែកខាងលើផងដែរដែលមានលក្ខណៈជាពងទឹកហើយមានការជឿចាប់យ៉ាងខ្លាំង And the photo demonstrates a partial thickness burn to the arm. And you can see that the epidermal layer has peeled off completely and it's exposing pink, painful dermis underneath. បាទហើយលោកគ្រូអ្នកគ្រូមើលទៅលើរូបភាពម្ខាងទៀតដែលឃើញស្រទាប់ epiderm គឺបានរបកហើយនឹងមានសញ្ញានៅលើ derm ដែលមានពោះផ្កាឈូក So a deeper partial thickness burn is a burn that involves the deeper layers of the dermis as well. បាទហើយរលាកកម្រិតទី2ទៅនឹង deep partial thickness burn ដែលរលាកទៅលើស្រទាប់ epiderm ហើយនឹង derm ផងដែរ And it appears paler and has altered sensation, and that's because the nerves and blood vessels have been damaged. បាទហើយយើងមើលទៅគឺមានពណ៌ស្លេកដែលប៉ះពាល់ទៅលើស្រទាប់ epiderm ដែលហើយនឹងប៉ះពាល់ទៅលើនាសផងដែរដែលធ្វើឲ្យមានការប្រែប្រួលទៅលើញៀនដឹង You can see in this photo that the center of the burn is paler than the outside. បាទលោកគ្រូអ្នកគ្រូអាចមើលទៅលើរូបភាពបាទលោកឃើញរូបភាពពណ៌ស្លេកនៅផ្នែកកណ្ដាលហើយផ្នែកខាងក្រៅផ្នែកកណ្ដាលគឺស្លេកជាងផ្នែកខាងក្រៅ So the middle is a deep partial thickness burn and the outside is a superficial partial thickness burn. បាទយើងមើលផ្នែកកណ្ដាលគឺជា deep partial thickness burn លើរាកកម្រិតទី2ដែរប៉ុន្តែស្ថិតក្នុង deep partial thickness burn ហើយផ្នែកខាងក្រៅហ្នឹងគឺជា superficial partial thickness burn. And then there's a full thickness burn, and this will involve all the layers of the skin and can also involve underlying structures such as subcutaneous fat, muscles, nerves and even bone. បាទនេះគឺជារលាកកម្រិតទី3ដែលហៅថា full thickness burn ដែលរលាកទៅលើគ្រប់ស្រទាប់ស្បែកទាំងស្រុងហើយអាចឈានចូលទៅលើរចនាសម្ព័ន្ធនៃជាលិកាក្រោមស្បែកផងដែរដូចជាខ្លាញ់សាច់ដុំហើយនិងឆ្អឹងផងដែរ So in this photo, the patient has a full thickness burn to their chest from a flame from fire. បាទលើមើលរូបភាពទៅលើអ្នកជំងឺមួយនេះគឺគាត់រលាកកម្រិតទី3 full thickness burn ដែលរលាកដោយសារកម្ដៅ And it's white and it's charred and there's no sensation. បាទហើយយើងមើលទៅលើស្ថានភាពអ្នកជំងឺហ្នឹងគឺឡើងផ្ទៃរលាកឡើងពណ៌សហើយខ្លោចបាទហើយបាត់បង់នៅញៀនដឹង So this child presents to your hospital. He's 10 years old and he's had a pot of boiling water accidentally poured over him. បាទហើយក្មេងម្នាក់នេះគឺអាយុ10ឆ្នាំហើយគាត់ត្រូវបានរលាកដោយសារទឹកក្តៅ At home, the family delivered first aid. They applied toothpaste and then a Khmer traditional healer spat on the burns. បាទហើយនៅផ្ទះម្ដាយរបស់គាត់បានប្រើថ្នាំដុសធ្មេញដើម្បីលាបនៅលើរបួសដែលរលាកហ្នឹងហើយគាត់បានហៅគ្រូខ្មែរដើម្បីមកស្ដោះនៅលើរបួសដែលរលាកនោះ So how would you approach the initial assessment and treatment of this child? បាទថាតើលោកគ្រូអ្នកគ្រូនឹងត្រូវប្រើប្រាស់វិធីសាស្ត្រអ្វីដើម្បីធ្វើការវាយតម្លៃនិងព្យាបាលទៅលើក្មេងនេះ That's what we're going to answer in the rest of this lecture. បាទហើយចម្លើយនេះយើងនឹងធ្វើការបកស្រាយនៅក្នុងមេរៀននេះផងដែរ So there's several steps to assessing and treating a burn. បាទមានជំហានច្រើនដើម្បីធ្វើការវាយតម្លៃនិងព្យាបាលរលាក So they can be divided into the initial actions or first aid. This is mainly done outside of the hospital. ហើយជំហានទាំងនោះគឺអាចចែកជាហៅថាសកម្មភាពដំបូងឬក៏ការសង្គ្រោះបឋមដែលភាគច្រើនត្រូវបានអនុវត្តនៅក្រៅមន្ទីរពេទ្យ And then there's the medical assessment of the burns patient. បាទហើយបន្ទាប់មកគឺធ្វើការវាយតម្លៃលើការព្យាបាល Fluid resuscitation, which is special in burns patients. បាទការបង្គ្រប់ជាតិទឹកមកវិញឬការមានន័យថាការសង្គ្រោះជាតិទឹកដែលជាបញ្ហាមួយដ៏សំខាន់ចំពោះអ្នកជំងឺរលាក And then dressing the burn, and then there's some other treatments. បាទហើយនឹងការរុំរបួសនិងការព្យាបាលបន្ថែមផ្សេងៗទៀត We'll go through them now in more detail. បាទយើងនឹងមើលលម្អិតទៅលើបញ្ហាទាំងអស់នេះ So initial actions are what someone should do immediately after someone's been burnt. បាទហើយសកម្មភាពដំបូងគឺជាសកម្មភាពដែលយើងនរណាម្នាក់ត្រូវធ្វើនៅពេលដែលមានអ្នកជំងឺរលាក So firstly, we need to stop the burning process. បាទហើយមុនដំបូងគឺយើងត្រូវបញ្ឈប់សកម្មភាពដែលធ្វើឲ្យរលាក So this involves taking off any contaminated clothing or any tight clothing or any jewelry.
បាទហើយសកម្មភាពហ្នឹងគឺយើងត្រូវធ្វើការដោះនៅសម្លៀកបំពាក់ដែលអាចបង្កឲ្យមានការបង្ករោគហើយអាចដោះចេញនៅគ្រឿងអលង្ការដែលមាននៅកន្លែងរលាកហ្នឹង So chemical burns will need a lot of irrigation. បាទបើសិនជាការរលាកដោយសារសារធាតុគីមីយើងត្រូវធ្វើការលាងបាទដោយសារប្រើទឹកយ៉ាងច្រើនក្នុងការលាងជម្រះ Then secondly, we need to cool the burn using tepid water, not ice. បាទហើយបន្តមកទៀតគឺយើងធ្វើឲ្យកន្លែងរលាកនឹងត្រជាក់ដែលយើងអាចប្រើជាកណាត់ជាលក់ទឹកហើយគ្របនៅលើរបួសដែលរលាកហ្នឹងប៉ុន្តែយើងមិនប្រើទឹកដែលត្រជាក់ពេកទេដូចជាទឹកកកជាដើម And you have to be careful to avoid hypothermia, especially in patients with large burns or in children. បាទហើយយើងត្រូវតែប្រុងប្រយ័ត្នផងដែរការធ្វើឲ្យកម្ដៅចុះទាបពេកចំពោះអ្នកជំងឺដែលមានផ្ទៃរលាកធំឬក៏ក្មេងតូច Have any of you ever had a burn? បាទតើលោកគ្រូធ្លាប់ដែលរលាកទេបាទ They're painful, right? បាទពិតជាមានការឈឺចាប់ខ្លាំងណាស់ពិតទេបាទ So initially you can give paracetamol or a non-steroidal anti-inflammatory drug. បាទដូច្នេះហើយយើងចំពោះអ្នកយើងដែលរលាកនេះគឺយើងត្រូវការប្រើថ្នាំបំបាត់ការឈឺចាប់ផងដែរដូចជា paracetamol ថ្នាំអង់ទីអាំងផ្លាំតបផ្សេងៗឬក៏ non-steroid. But larger burns will need an opiate. បាទប៉ុន្តែចំពោះអ្នកជំងឺដែលរលាកដែលមានផ្ទៃរលាកធំអាចប្រើដល់អាភៀន Covering the burn not only keeps it clean, but it can also act as analgesia. យ៉ាតើតើនឹងការធ្វើឲ្យមុខរបួសគ្របមុខរបួសឲ្យស្អាតឬក៏លាងរបួសឲ្យស្អាតហ្នឹងក៏អាចជួយក្នុងការកាត់បន្ថយការឈឺចាប់ផងដែរ So once in hospital, you can use a sterile cotton sheet or gauze. បាទបើសិនជានៅក្នុងមន្ទីរពេទ្យយើងអាចប្រើតើតើនឹងសម្លៃ sterile ឬក៏ស្បៃ sterile or cling film to cover the burn. បាទឬក៏ cling film ដើម្បីគ្របទៅលើមុខរបួសដែលរលាកហ្នឹងបាទ Using spit or toothpaste បាទប្រើថ្នាំដុសធ្មេញ can actually cause infection and lead to sepsis. បាទប្រើថ្នាំដុសធ្មេញហើយឬក៏ស្ដោះនៅលើមុខរបួសហ្នឹងគឺអាចធ្វើឲ្យមានការបង្ករោគនៅផ្ទៃដែលរលាកហ្នឹង So it's important to educate patients and their relatives not to do this. បាទយើងត្រូវតែធ្វើការអប់រំទៅដល់ក្រុមគ្រួសាររបស់គាត់ឬក៏អ្នកជំងឺបាទកុំឲ្យគាត់អនុវត្តរបៀបបែបហ្នឹងបាទ So with all emergency patients, we need to follow the ABCDE assessment. បាទគ្រប់ករណីអ្នកជំងឺសង្គ្រោះបន្ទាន់គឺត្រូវធ្វើទៅតាមអនុវត្តទៅតាម ABCD. And if there are facial burns, then we should consider an inhalation injury and the possibility of an airway burn and swelling. បាទតើតើនឹងការរលាកដោយសារការហឺតចូលយើងត្រូវតែប្រុងប្រយ័ត្នផងដែរតើតើនឹងអាចនឹងធ្វើឲ្យរលាកទៅដល់ផ្លូវខ្យល់ផងដែរ So you need to look for singed eyebrows and also nasal hair. បាទយើងត្រូវរកមើលសញ្ញាដូចជាសញ្ញាចិញ្ចើមឬក៏រោមច្រមុះគាត់អាចនឹងឆេះរោលខ្លោច And in the mouth, if you look in the mouth, there may be redness or blistering or it may be inflamed. បាទយើងអាចមើលទៅលើមាត់អាចនឹងឡើងខ្ទុះឬក៏អាចមានរលាកនៅក្នុងមាត់ And there may be carbonaceous sputum. បាទហើយយើងមើលទៅលើកំហាអាចនឹងមានការខ្មៅជាប់មកជាមួយកំហាផងដែរ And if there's a history of significant trauma, you shouldn't forget C-spine protection. បាទបើសិនជាប្រវត្តិអ្នកជំងឺដែលរលាកហ្នឹងដោយសារគាត់អាចមានការប៉ះទង្គិចយើងត្រូវតែធ្វើការត្រូវការប្រើ C-spine ផងដែរ So inhalation injury can present with an increased respiratory rate and with wheezing. បាទតើតើការរលាកដោយសារការហឺតចូលហ្នឹងអ្នកជំងឺអាចនឹងមានសញ្ញាចង្វាក់ដង្ហើមគាត់កើនឡើងហើយអាចនឹងមានសម្លេងសួតអាចនឹងឮ wheezing ផងដែរ So patients with signs of an inhalation injury will require early intubation, ideally before the symptoms develop or worsen and they end up with airway obstruction. បាទចំពោះអ្នកជំងឺដែលមានការរលាកដោយសារការហឺតចូលយើងត្រូវតែដាក់សងអាំងទី3ឲ្យបានឆាប់ជាជាងមានសញ្ញាបាទអាក្រក់កើតឡើង And patients with suspected inhalation injury should all receive oxygen and be observed for at least 24 hours. ហើយចំពោះអ្នកជំងឺដែលរលាកដោយសារការហឺតចូលហ្នឹងគឺយើងត្រូវផ្ដល់អុកស៊ីហ្សែនហើយធ្វើការតាមដានក្នុងរយៈពេល24ម៉ោងផងដែរ Burns patients lose a lot of fluid, especially in the first 24 hours after the injury. បាទហើយអ្នកជំងឺដែលរលាកហ្នឹងគឺមានការបាត់បង់ជាតិទឹកច្រើនជាពិសេសក្នុងរយៈពេល24ម៉ោងដំបូង But if the patient has shock initially, then you need to look for another cause of that shock because it won't be due to burns. បាទបើសិនជាអ្នកជំងឺស្ថិតក្នុងស្ថានភាព shock គឺលោកគ្រូត្រូវបាទរកមើលបញ្ហាដែលបណ្ដាលឲ្យ shock ផងដែរជាជាងបញ្ហាតែ burn មក And then after your primary survey, you also need to do your secondary survey to look for any other associated injuries. បាទតើតើនឹង primary survey ហើយយើងត្រូវធ្វើការធ្វើ secondary survey ធ្វើការអង្កេតបន្ទាប់
ដើម្បីរកមើលថាតើមានរបួសផ្សេងៗទៀតដែរឬទេ And there's two elements to a burns assessment, and that's burn depth and total body surface area. បាទយើងមានវិធីពីរសំខាន់ដែលយើងត្រូវធ្វើការវាយតម្លៃនៅទៅលើអ្នកជំងឺរលាកបាទទី1តកតទៅនឹងផ្ទៃរលាកហើយនឹងជម្រៅនៃការរលាកឬក៏កម្រិតនៃការរលាក So when you're assessing burn depth, you need to look at the burn and do a capillary refill time to look for blanching, and you can do a pinprick test. បាទតកតទៅនឹងការវាយតម្លៃទៅលើការរលាកហ្នឹងគឺយើងត្រូវមើលទៅលើរបួសដែលរលាកហើយយើងអាចធ្វើការសង្កត់ទៅលើរបួសដែលរលាកហ្នឹងដើម្បីធ្វើតេស្តហៅ blanching ហើយមួយទៀតយើងអាចប្រើមជ្ឈុលចាក់ទៅលើផ្ទៃដែលរលាកហ្នឹង So a superficial partial thickness burn is very painful, and they're pink in colour and have reduced blanching, and they bleed briskly. បាទហើយតកតទៅនឹង superficial partial thickness burn គឺមានន័យថាយើងសង្កត់ទៅលើផ្ទៃដែលរលាកហ្នឹងគឺវាឡើងសលឿនបាទហើយវាមានពណ៌ផ្កាឈូកហើយងាយនឹងចេញឈាម Whereas a deep partial thickness burn has altered sensation, which means they're less painful than a more superficial burn. បាទហើយតកតទៅនឹងការរលាកកម្រិតទី2ដែរ deep partial thickness burn មានន័យថាញៀនដែលនៅកន្លែងរលាកហ្នឹងញៀនដឹងគឺមានការថយចុះ They're paler, don't blanch, and bleeding's delayed. បាទហើយមានពណ៌ស្លេកហើយបើយើងសង្កត់ទៅលើផ្ទៃដែលរលាកហ្នឹងគឺវាអត់ឡើងសទេហើយការហូរឈាមគឺយឺតផងដែរ A full thickness burn has no sensation, and it's white and leathery, and it doesn't blanch and it doesn't bleed. បាទតកតទៅនឹងរលាកកម្រិតទី3គឺគ្មានការហូរឈាមហើយមិនមានញៀនដឹងទេហើយស្បែកហ្នឹងគឺអាចសស្ងួតហើយស្វិតដូចស្បែកជើងអញ្ចឹង So the second way that we assess a burn is looking at total body surface area percentage. បាទហើយការវាយតម្លៃមួយទៀតគឺយើងវាយតម្លៃទៅលើផ្ទៃរលាក And it's important because we need this when we calculate how much fluids a burn patient needs. បាទហើយការវាយតម្លៃលើផ្ទៃរលាកនេះគឺមានសារៈសំខាន់ដើម្បីយើងធ្វើការគណនាជាតិទឹកដែលត្រូវផ្ដល់ឲ្យចំពោះអ្នកជំងឺដែលរលាកនោះ We don't include the superficial burns where there isn't blistering. We only include partial thickness and full thickness burns. ហើយយើងមិនរាប់បញ្ចូលតកតទៅនឹងការគណនាហ្នឹងគឺយើងមិនរាប់បញ្ចូលតកតទៅនឹង superficial burn ទេគឺយើងគិតទៅលើតែ partial thickness burn ហើយនិង full thickness burn រលាកកម្រិតទី2និងទី3 So you can use a chart like this to calculate total body surface area of the burn. បាទយើងអាចប្រើតារាងនេះដើម្បីគណនាទៅលើការរលាកផ្ទៃរលាក In adults, if you don't have this form, you can use the rule of nines. បាទក្នុងតារាងសម្រាប់មនុស្សចាស់គឺយើងអាចប្រើក្បួនលេខ9នេះ which says that the front or the back of the chest or the abdomen and the leg all represent 9% total body surface area. បាទផ្ទៃខាងមុខនៃទ្រូងនិងពោះហើយនិងជើងហើយនិងផ្ទៃខាងក្រោយហ្នឹងគឺស្មើនឹង 9% The front and back of the head or the arms is 4.5% total body surface area. បាទហើយផ្ទៃខាងមុខឬក៏ខាងក្រោយនៃក្បាលឬក៏ដៃទាំងសងខាងហ្នឹងគឺស្មើនឹង 4.5% Children's heads are proportionately bigger than that of an adult's, so you can't use the rule of nines for children because it doesn't work for them. បាទចំពោះក្មេងតូចដោយសារភាគរយនៅលើក្បាលវាគឺធំជាងមនុស្សចាស់ដូច្នេះហើយក្បួនលេខ9ហ្នឹងគឺមិនត្រូវបានប្រើចំពោះក្មេងទេ On this slide is a chart for an infant, but you can also get charts for 5-year-olds, 10-year-olds and 15-year-olds. បាទលោកគ្រូអ្នកគ្រូមើលទៅលើតារាងហ្នឹងគឺជាតារាងមួយនោះគឺជាតារាងរបស់ក្មេងតូចហើយក៏មានតារាងផ្សេងៗទៀតសម្រាប់ក្មេងអាយុ5ឆ្នាំដល់5ឆ្នាំនិងដល់5ឆ្នាំផងដែរ The patient's hand can represent roughly 1% of their total body surface area. បាទបាតដៃអ្នកជំងឺក៏យើងអាចគិតថាស្មើនឹង 1% And it could be useful if you want to calculate burns that are scattered on the body. បាទហើយយើងអាចប្រើវិធីសាស្ត្របាតដៃហ្នឹងក្នុងការវាយតម្លៃនៅរបួសរលាកដែលច្រើនកន្លែង But this method can sometimes overestimate the size of the burn, and it's better if you can to use a chart. បាទហើយយើងប្រើវិធីសាស្ត្របាតដៃហ្នឹងក៏ណាយើងអាចវាយតម្លៃលើផ្ទៃរលាកទៅអាចនឹងលើសភាគរយផងដែរអញ្ចឹងវិធីសាស្ត្រដែលល្អគឺយើងអាចប្រើទៅលើតារាងនេះ So as with all emergency patients, it's important that you get a good history. បាទតកតងនឹងអ្នកជំងឺដែលគ្រប់អ្នកជំងឺសង្គ្រោះបន្ទាន់គឺប្រវត្តិអ្នកជំងឺគឺមានសារៈសំខាន់ណាស់
So this needs to include when the burn happened. បាទយើងត្រូវសួរផងដែរថាតើការរលាកហ្នឹងកើតឡើងពីពេលណាមក Because you'll need this also when you calculate how much fluid to give a burns patient. បាទហើយយើងត្រូវការពេលវេលានេះដើម្បីទាក់ទងនឹងការគណនាជាតិទឹកដែលយើងត្រូវផ្ដល់ឲ្យ You need to know the mechanism of injury because you want to know if there's any associated trauma. បាទហើយយើងត្រូវការសួរពីរបៀបនៃការរលាកឬក៏ប្រវត្តិនៃការរលាកនឹងផងដែរដើម្បីវាតម្លៃតើរបួសរលាកហ្នឹងគឺមានទាក់ទងនឹងការប៉ះទង្គិចដែរឬទេ In children and vulnerable adults, it's important to ask yourself, does the story fit the injury because of possible abuse? បាទទាក់ទងនឹងអ្នកជំងឺក្មេងឬក៏ចាស់ក៏ដោយយើងត្រូវសួរតើប្រវត្តិនៃការរលាកហ្នឹងគឺវាស៊ីគ្នាទៅនឹងការរលាកនឹងដែរឬទេ And past medical history is important because certain conditions make a burn high risk, such as HIV. បាទហើយតាក់ទងប្រវត្តិជំងឺរបស់គាត់ក៏មានសារៈសំខាន់ផងដែរដែលតាក់ទងនឹងជំងឺអ្នកជំងឺរលាកខ្លះអាចនឹងមានការប្រឈមមុខជាមួយនឹងជំងឺពីមុនរបស់គាត់ And then there are red flag signs in the history. បាទហើយនឹងសញ្ញាព្រមានផ្សេងទៀត So these are things like a patient who's burned in a confined space because of the risk of inhalation injury. បាទតាក់ទងនឹងសញ្ញាព្រមានហ្នឹងអាចដូចជាអ្នកជំងឺហ្នឹងគាត់រលាកនៅបន្ទប់ដែលអត់មានខ្យល់ចេញចូលបាទបន្ទប់ដែលពោពេញទៅដោយផ្សែង Or an explosion because that increases the risk of associated trauma. បាទហើយមួយទៀតតាក់ទងរលាកដោយសារការផ្ទុះ explosion បាទរលាកនឹងការផ្ទុះដែលអាចតាក់ទងនឹងការប៉ះទង្គិច And if someone has an airway burn, they may have difficulty speaking and swallowing and maybe drooling. បាទហើយចំពោះអ្នកជំងឺដែលរលាក sorry again. If a patient has an airway burn, they may have difficulty speaking and swallowing. បាទបើសិនជាអ្នកជំងឺគាត់មានរលាកទៅលើផ្លូវខ្យល់របស់គាត់ហ្នឹងអ្នកជំងឺប្រហែលជាពិបាកក្នុងការនិយាយលេបឬក៏មានសញ្ញាហៀទឹកមាត់ជាដើម And they may be drooling saliva. Yeah, alright. And then if they have lung injury, they might have a history of coughing and wheezing and have complain of difficulty breathing. បាទបើសិនជាគាត់មានបញ្ហាទៅលើសួតអញ្ចឹងគាត់អាចមានសម្លេង wheezing ឬក៏ពិបាកដកដង្ហើម So I've already said burns patients lose a lot of fluid and the biggest loss is in the first 24 hours. បាទអ្នកជំងឺដែលរលាកហ្នឹងគឺគាត់មានការបាត់បង់ជាតិទឹកយ៉ាងច្រើនជាពិសេសក្នុងរយៈពេល24ម៉ោងដំបូង There's a formula to help estimate the replacement of fluid and it's called the Parkland formula. បាទហើយនេះជារូបមន្តដើម្បីគណនាជាតិទឹកដែលបាត់បង់ដែលគេហៅថា Parkland. So fluid resuscitation is especially important in a major burn of over 10% total body surface area in children and older people. បាទហើយការគណនាផ្ទៃរលាកនេះគឺមានសារៈសំខាន់ផងដែរជាពិសេសចំពោះការរលាកលើសពី 10% ចំពោះក្មេងឬក៏មនុស្សដែលមានវ័យចំណាស់ And 15% in adults. ហើយលើសពី 15% ចំពោះមនុស្សធំ And the formula is 4 mils times the total body surface area of the burn times the body weight in kilograms. បាទរូបមន្តហ្នឹងគឺយើងប្រើ4មីលីលីត្រគុណនឹងផ្ទៃភាគរយនៃផ្ទៃដែលរលាកហ្នឹងហើយគុណនឹងទម្ងន់អ្នកជំងឺ So if a 70 kilo man has 30% total body surface area burns, how much fluid do they need? បាទអញ្ចឹងអ្នកជំងឺទម្ងន់70គីឡូម្នាក់ហើយគាត់មានផ្ទៃរលាក 30% តើយើងត្រូវផ្ដល់ជាតិទឹកឲ្យអ្នកជំងឺនោះប៉ុន្មានជាតិទឹកដែលយើងត្រូវផ្ដល់ជូនគាត់ I'm sure you all have telephones that you can do the calculation on. បាទលោកគ្រូអ្នកគ្រូប្រហែលជាមានទូរស័ព្ទអាចនឹងគណនាបានផងដែរ Anybody? បាទអញ្ចឹងជាតិទឹកដែលយើងត្រូវផ្ដល់អ្នកជំងឺនឹងតើប្រមាណដែរលោកគ្រូអ្នកគ្រូបាទ That's right. That's right. So the calculation is 4 times 30 times 70 and that's right, somebody said that's 8,400 mils. បាទអញ្ចឹងរបៀបគណនាហ្នឹងគឺយកទម្ងន់របស់គាត់មិញហ្នឹងហើយគុណនឹងភាគរយនៃការរលាកទម្ងន់របស់គាត់70គុណនឹង30ហើយ 30% ផ្ទៃដែលរលាកហ្នឹង That's of normal 4មីលីលីត្របាទអញ្ចឹងទៅយើងឃើញជាតិទឹកដែលយើងត្រូវផ្ដល់ដល់អ្នកជំងឺហ្នឹង So that's normal saline, not glucose. So how much? You say how much? 8,400 mils. បាទអញ្ចឹងជាតិទឹកដែលត្រូវផ្ដល់ឲ្យនេះគឺ8,400មីលីលីត្របាទហើយជា normal saline. Yeah. And that's in the first 24 hours.
បាទហើយជាតិទឹកហ្នឹងគឺយើងត្រូវផ្ដល់ឲ្យអ្នកជំងឺហ្នឹងក្នុងរយៈពេល24ម៉ោងដំបូងហ្នឹង How many people have seen a patient receive 8 litres of fluid in 24 hours in Cambodia? បាទអញ្ចឹងតើលោកគ្រូធ្លាប់ជួបករណីរលាកដែលយើងករណីអ្នកជំងឺដែលយើងត្រូវផ្ដល់ជាតិទឹកឲ្យដូចជាគាត់ឧទាហរណ៍មកអញ្ចឹងគឺ8400 មីលីលីត្រក្នុងរយៈពេល24ម៉ោងតើលោកគ្រូធ្លាប់ជួបទេបាទ Yeah, I have never seen, but this is the formula that we use for Burns patients. So that shows you that Burns patients need a lot of fluid in the first 24 hours. បាទហើយគាត់អត់ដែរបានជួបទេចំពោះការធ្វើការប្រកបនៅតាមទីពេទ្យប៉ុន្តែរូបមន្តនេះគឺយើងប្រើសម្រាប់អ្នកជំងឺដែលរលាក So half this fluid you give in the first 8 hours after the burn. បាទហើយជាតិទឹកនេះគឺយើងចែកជា2ហើយពាក្យកណ្ដាលគឺយើងត្រូវផ្ដល់ឲ្យអ្នកជំងឺក្នុងរយៈពេល8ម៉ោងដំបូង And then the rest you give over the next 16 hours. បាទហើយសល់បន្ទាប់ទៀតហ្នឹងគឺយើងឲ្យបន្តសម្រាប់រយៈពេល16ម៉ោងបន្ទាប់ And it's important to remember that the start time for giving fluid isn't the time of admission to hospital, it's the time the burn happened. បាទហើយលោកគ្រូត្រូវដើម្បីឲ្យងាយចងចាំផងដែរគឺយើងជាតិទឹកដែលយើងត្រូវផ្ដល់ឲ្យនោះគឺយើងត្រូវចាប់ផ្ដើមផ្ដល់ឲ្យដែលគិតជារយៈពេលដែលរលាកមិនគិតពីរយៈពេលដែលអ្នកជំងឺចូលសម្រាប់ពេលនោះទេ And if the patients receive fluids from a health centre before coming to hospital, you can subtract that from the total volume. បាទហើយបើសិនជាអ្នកជំងឺនឹងគាត់ធ្លាប់ទទួលជាតិទឹកឬគាត់បានទទួលជាតិទឹកពីមណ្ឌលសុខភាពឬក៏ពីកន្លែងដែលបញ្ជូនមកហ្នឹងគឺយើងត្រូវដកជាតិទឹកហ្នឹងពីជាតិទឹកដែលយើងទូទាត់ដែលយើងគណនាហើយហ្នឹងយើងត្រូវដកចេញនៅចំនួនជាតិទឹកដែលគាត់បានទទួលរួចហើយ And in addition to this, because this is replacement fluid, you need to remember that in children, you also have to give them their maintenance fluid. បាទប៉ុន្តែនៅក្នុងកូនក្មេងវិញគឺយើងត្រូវបន្ថែមនៅជាតិទឹកប្រចាំថ្ងៃរបស់គាត់ផងដែរ This is only a guideline, and patient circulation, including their urine output, should be assessed regularly. បាទនេះជាគោលការណ៍ណែនាំទាក់ទងនឹងរលាកយើងត្រូវតាមដានទៅលើបរិមាណទឹកនោមផងដែរ And IV fluid rates may have to be increased depending on what the patient's condition is. បាទហើយចំនួនជាតិទឹកដែលយើងត្រូវផ្ដល់ឲ្យគាត់នោះក៏ត្រូវធ្វើការផ្លាស់ប្ដូរទៅតាមសភាពប្រែប្រួលរបស់អ្នកជំងឺផងដែរ If patients don't get enough fluid, then they don't perfuse their kidneys, and then they can go into renal failure. បាទបើសិនជាអ្នកជំងឺនឹងគាត់មិនបានទទួលជាតិទឹកគ្រប់គ្រាន់នោះទេគឺគាត់អាចនឹងធ្វើឲ្យគាត់នឹងខ្សោយតម្រងនោម This is a common cause of death in burns. បាទនេះជាបញ្ហាដែលជួបញឹកញាប់ដែលបណ្ដាលឲ្យអ្នកជំងឺរលាកនឹងស្លាប់ So another common cause of death in burns is sepsis. So it's important to keep the burn clean. បាទហើយមូលហេតុផ្សេងទៀតដែលបណ្ដាលឲ្យអ្នកជំងឺរលាកនឹងស្លាប់នឹងគឺ sepsis ដូច្នេះហើយត្រូវធ្វើការថែរក្សាមុខរបួសនឹងឲ្យស្អាត So you can prevent infection by using sterile saline to clean and debride any dead tissue. បាទដើម្បីការពារនឹងគឺយើងត្រូវប្រើណកម៉ូសាឡាញដើម្បី clean ទៅលើមុខរបួសនឹងហើយយើងត្រូវយកចេញនៅជាលិកាដែលស្លាប់ And sterile gauze should be used to dress the burn, and you can use an antibiotic ointment that keeps the burn moist but not wet. បាទយើងអាចប្រើស្បៃ sterile ដើម្បីធ្វើការប៉ង់សំងទៅលើរបួសដែលរលាកហ្នឹងហើយយើងអាចប្រើនៅថ្នាំអង់ទីប៊ីតិកជាក្រែមដើម្បីជាជាតិកាមួនដើម្បីការពារកន្លែងរបួសរលាកហ្នឹងឲ្យមានសំណើមប៉ុន្តែមិនឲ្យសើមពេកទេ And aseptic technique should be used at all times. បាទហើយតម្រង់ការសូនរោគហ្នឹងបាទ aseptic technique គឺយើងត្រូវប្រើគ្រប់តម្រង់ការដែលយើងធ្វើការលាងរបួស So if there's a large tense blister, then you can debride these, but smaller ones you can leave intact. បើសិនជាអ្នកជំងឺនឹងគាត់មានការរលាកដែលមានពងទឹកធំហើយតឹងយើងអាចremove វាចេញយើងអាចបំបែកពងទឹកប៉ុន្តែបើសិនជាការរលាកនឹងមានពងទឹកទូចយើងអាចរក្សាទុក And full thickness burns need a surgical debridement. បាទរលាកកម្រិតទី3 full thickness burn ហ្នឹងគឺយើងអាចត្រូវធ្វើការវះកាប់ផងដែរ You should give tetanus prophylaxis because a burn is a high risk wound. បាទហើយយើងអាចប្រើថ្នាំចាក់ការពារ tetanus បើសិនជាមុខរបួសនឹងមានការប្រឈមមុខខ្ពស់ And escherotomy for a circumferential deep burn that's restricting either breathing or perfusion to a limb may need to be done. បាទបើសិនជាអ្នកជំងឺនឹងគាត់មានការរលាកបាទដែលរំពាត់ទៅលើឡាំឬក៏ដែលមានរលាកដែលប៉ះពាល់ដល់ការដកដង្ហើមរបស់គាត់នឹងយើងត្រូវធ្វើការវះកាប់ដែរ And burns are very painful. So please remember to give
adequate regular analgesia. បាទរលាកហ្នឹងគឺមានការឈឺចាប់ខ្លាំងដូច្នេះហើយយើងត្រូវចងចាំថាត្រូវតែផ្ដល់ថ្នាំបំបត្តិការឈឺចាប់ឲ្យបានទៀងទាត់ Any questions? បាទលោកគ្រូអ្នកគ្រូមានសំណួរអីបាទ លោកខ្ញុំសុំសួរមួយតកតងនឹង fluid resuscitation ហ្នឹងអាការបង្គ្រប់ជាតិទឹកអាការជួយសង្គ្រោះធម្មតាអាប៉ាក្លិនហ្នឹងខ្ញុំឃើញ fog meal យើងប្រើអាពួក crystalloid មាន crystalloid អញ្ចឹងឧទាហរណ៍ថាបើយើងប្រៀបធៀបថាបើសិនជាជំងឺហ្នឹងចូលមកដោយសារ severe hypovolemia មានន័យថាជំងឺហ្នឹង hypovolemia severe មកតើជំរឿសផលប្រយោជន៍នៃការប្រើ colloid កូឡូអ៊ីតហ្នឹងតើមានប្រយោជន៍ទេចំពោះអ្នកជំងឺដែលមាន shock ឬក៏ជំងឺ severe hypovolemia severe hypovolemia severe hypovolemia Are you talking about severe hypovolemia because of burn? My question about the benefit of using I understood your question. colloid containing solution in the burn patient who come to see us with severe hypovolemia or shock. Yeah. So can we use a colloid for this patient? I just want to clarify, is the shock initially or is this 24 hours down the line? 24 hours after crystalloid resuscitation. Yeah, there is a role for colloid. Yeah. So if a patient, just to clarify, if a patient comes in and they've just had a burn and they're shocked, then you need to think of another cause of the shock. បាទអញ្ចឹងគាត់បញ្ជាក់បន្ថែមនៅពេលដែលអ្នកជំងឺចូលមកទាក់ទងនឹងរលាកហើយគាត់ចូលមកដល់ shock ភ្លាមហ្នឹងគឺយើងត្រូវបាទរួមមូលហេតុនៃ shock. But if, as you say in your example, you fluid resuscitated them with crystalloid and they have shock later on, then there is a role for colloid at that time. There is a role for colloid. You can use colloid. Don't really understand. So you can use colloid if they get shock 24 hours down the line. So not initially, not when you have the burn, but a day later, then you can use colloid after using crystalloid. So with burns patients, you use crystalloid first. Yeah. But then if they are shocked later, yes, you can use colloid. But colloid the same. You mean like colloid the same? Colloid like Gelafuse. What colloid do you have in your hospital? What do you use? បាទសូមម្ដងទៀតលោកគ្រូតើ colloid នៅតាមទីពេទ្យលោកគ្រូជាប្រភេទដែលជា dextrong ឬក៏ normal saline crystalloid. But what colloid? You said colloid. What colloid? Gelafusing. Yes. So if you had a patient who comes in not shocked and you give them normal saline and then they become shocked and you've given them a lot of normal saline, you can then use colloid. Yeah. បាទអញ្ចឹងគាត់បញ្ជាក់បន្ថែមនៅពេលដែលអ្នកជំងឺចូលមកភ្លាមគឺយើងប្រើ normal saline ឬក៏ lataringer ហ្នឹងហើយបន្តមកទៀតបើសិនជាអ្នកជំងឺនឹង shock យើងអាចប្រើ colloid ដោយលោកគ្រូលើកឡើងមិញអញ្ចឹងសូម USC team បើសិនជាខ្ញុំឆ្លើយទៅអត់ត្រូវតាមចម្លើយសូមជួយខាងគ្រូពេទ្យ បើសិនជាយើងមើល Parkland formula ហ្នឹងវាបើសិនជា fluid វាច្រើនណាឧទាហរណ៍ដូចមិញហ្នឹងវា8លីត្រហើយបើសិនជា resuscitation fluid យើងប្រហែលថាយើងរងចាំដល់8លីត្រហ្នឹងយើងដាក់ crystalloid ហ្នឹងតែយើងប្រើទៅ 1/4 ពីក្នុងសរសៃឈាម 3/4 វាចេញទៅ extravascular អញ្ចឹងសួរថាបើសិនជាយើងធ្វើអា fluid resuscitation ហ្នឹងឧទាហរណ៍ថានៅក្នុងរយៈពេលប្រហែលម៉ោងដែលយើងអាចទៅប្រើ crystalloid ឬក៏យើងរងចាំរហូតដល់24ម៉ោងបានយើងអាចនេះក្នុងករណីជំងឺដែលមាន shock. So he just want to clarify like when we use he just want to clarify that when we use like crystalloid like 8 liter and 400 ml and then after this so how long can we use like colloid? My first choice would always be crystalloid. There are a group of patients with major burns who have large total body surface area burns that have large losses that may need colloid. But the majority of patients will just need crystalloid. So most patients, you only need to use crystalloid. បាទអញ្ចឹងអ្នកជំងឺភាគច្រើនគឺយើងត្រូវប្រើ crystalloid មុន
and then when And only in patients that have very large total body surface area burns do you then sometimes need to use colloid. បាទប៉ុន្តែចំពោះអ្នកជំងឺដែលមានផ្ទៃរលាកដែលធំបាទផ្ទៃរលាកធំហ្នឹងគឺយើងអាចនឹងប្រើ colloid ផងដែរបន្ទាប់ពីយើងប្រើ crystalloid ហ្នឹង crystalloid So in summary, you should always consider inhalation injury, and if they have an inhalation injury, they need early intubation. បាទសង្ខេបគឺតើតើអ្នកជំងឺរលាកដោយសារការហឺតចូលហ្នឹងយើងត្រូវធ្វើការដាក់សងអង់ទីបេភ្លាម And burns patients need a large volume of fluid replacement, and this can be calculated, estimated using the Parkland formula. បាទអ្នកជំងឺដែលរលាកហ្នឹងគឺត្រូវការជាតិទឹកដែលយើងត្រូវប្រើរូបមន្ត Parkland formula. And don't forget analgesia. បាទយើងមិនត្រូវភ្លេចក្នុងការផ្ដល់ថ្នាំបំបាត់ការឈឺចាប់ទេ And keep the burn as sterile as possible by using aseptic technique and sterile dressings. បាទយើងត្រូវប្រើទម្រង់ការ sterile នៅពេលដែលបដូរប៉ង់សំង So these were the steps that were used for this child with burns, and they made a full recovery without any complications. បាទនេះគឺជាជំហានដែលយើងប្រើដើម្បីព្យាបាលលើក្មេងម្នាក់នេះហើយគាត់ជាដោយមិនមានបាទ complicated ទេ So thank you for your attention, and you'll get more of an opportunity to discuss burns and ask questions now as we go through a clinical case. បាទយើងនឹងមានករណីសិក្សាដែលគ្រូនឹងមានឱកាសក្នុងការពិភាក្សាជាក្រុមទៅលើករណីរលាកនេះបាទ